វែករនាមគឺជាសត្វពស់ដ៏ខ្លាំងក្លាដែលអាចចឹកសម្លាប់អ្នកក្នុងរយៈពេលខ្លីបំផុតវាមានឈ្មោះតាមបែបវិទ្យាសាស្ត្រថា Ophis obfuscus សឹងប្រែជាភាសាឡាតាំងគឺគេចង់សម្ដៅទៅលើសត្វពស់ដែលស៊ីពស់គ្នាឯងពស់វែករនាមវាចូលចិត្តស៊ីសត្វពស់ដូចគ្នាខ្លាំងណាស់វាសម្បូរមាននៅក្នុងតំបន់អាស៊ីយើងនេះដូចជាប្រទេសថៃឥណ្ឌាភូមាឡាវឥណ្ឌូនេស៊ីម៉ាឡេស៊ីសូម្បីតែប្រទេសកម្ពុជាយើងក៏សម្បូរមានមិនចាញ់គ្នានោះដែរក្លោកមានរឿងនិទានដ៏គួរឲ្យព្រឺឆ្អឹងខ្នងមួយតាក់ទងទៅនឹងមេពស់វែករនាមមួយក្បាលដែលត្រូវបានគេនិយាយតៗគ្នាដោយរឿងរ៉ាវចាប់ផ្ដើមពីមេពស់វែករនាមមួយក្បាលបន្ទាប់ពីវាបានដោយញីជាមួយពស់វែករនាមឈ្មោលហើយក្នុងអំឡុងពេលដែលវាកំពុងពោពស់នោះគឺវាមានចរិតកាចសាហាវជាខ្លាំងមិនបាច់ចាំមានអ្នកណាទៅរករឿងវាមុននោះឡើយគឺគ្រាន់តែធុំក្លិនគឺវាដេញចឹកយកតែម្ដងក្រោយមកបន្ទាប់ពីវាទម្លាក់ពងមកគឺកាន់តែធ្វើឲ្យវាមានភាពកាចសាហាវជាងមុនបន្ថែមទៀតមិនថាឆ្កែឆ្មាឬមនុស្សនោះឡើយឲ្យទៅទៅក្បែរសមុខរបស់វាគឺនឹងត្រូវវាដេញប្រហារយ៉ាងខូខើបំផុតរហូតដល់ថ្ងៃមួយមនុស្សក៏មានផែនការក្នុងការកម្ចាត់សត្វពស់មួយក្បាលនេះដោយពួកគេបានបែងចែកជា2ក្រុមក្រុមទី1គឺទៅបញ្ឆោតពស់នោះឲ្យចេញពីសម្បុកពួកគេបានធ្វើឲ្យពស់មួម៉ៅនិងដេញខាំគេទៅកន្លែងឆ្ងាយខណៈដែលមេពស់នោះមិនបាននៅក្នុងសម្បុករវល់តែដេញខាំក្រុមទី1ក្រុមទី2គឺបានត្រៀមខ្លួនរួចជាស្រេចក្នុងការចូលទៅលួចពងរបស់វាហើយការលួចពងនេះគឺពួកគេមិនបានលួចយកធម្មតានោះឡើយគឺពួកគេបានប្រើវិធីសាស្ត្រយ៉ាងខូខើបំផុតព្រោះមុនពួកគេបានធ្វើការមកបញ្ឆោតមេពស់នេះពួកគេបានដាំទឹកក្តៅចំនួន1ផ្ទះនៅពេលដែលក្រុមទី2បានលួចពងរបស់មេវេរនីបានហើយគឺពួកគេត្រូវរត់ឲ្យបានលឿនបំផុតដើម្បីយកពងទាំងនោះទៅទម្លាក់ក្នុងទឹកក្តៅហើយរត់ចេញពីកន្លែងនោះឲ្យបានលឿនបំផុតតែម្ដងចំណែកមេវេរនីគ្រាន់តែត្រូវបានគេលួចពងរបស់វាភ្លាមគឺវានឹងមានអារម្មណ៍ដឹងភ្លេតនិងឆាប់បកក្រោយត្រឡប់មករកសម្បុកវិញយ៉ាងឆាប់រហ័សតែវាយឺតពេលអស់ទៅហើយព្រោះពងរបស់វាទាំងអស់គឺកំពុងទៅនៅក្នុងទឹកដែលកំពុងក្តៅទន់ធលវាបានដេញតាមក្រិនយ៉ាងលឿននៅពេលទៅដល់ទឹកក្តៅដែលកំពុងពុះនោះដោយសម្រាប់ចិត្តយូវាក៏បានហក់ចូលក្នុងទឹកក្តៅដើម្បីជួយកូនកូនរបស់វាតែវាមិនអាចជួយកូនរបស់វាបានឡើយព្រោះទឹកដែលកំពុងនៅក្នុងផ្ទះនោះគឺក្តៅខ្លាំងពេកបន្ទាប់ពីវាហក់ចូលភ្លាមគឺឆ្អិនទាំងមេទាំងពងតែម្ដងសឹងរឿងរ៉ាវមួយនេះត្រូវបានគេនិយាយតៗគ្នានិងនិយាយដូចគ្នាជាច្រើនប្រទេសតែម្ដងមិនថាថៃកម្ពុជាឡាវនោះឡើយតែខ្ញុំក៏មិនដឹងថាវាកើតឡើងនៅប្រទេសណាដូចគ្នាបើសិនជាបងប្អូនដឹងសូមជួយខមមិននៅខាងក្រោមផងចំពោះការយល់ឃើញរបស់ខ្ញុំនៅក្នុងសាច់រឿងមួយនេះភាពកាចសាហាវរបស់ពស់វែករនាមវាគឺជាមួយតែភាពកាចសាហាវរបស់វាគឺគ្រាន់តែជាការបារម្ភចំពោះកូនកូនប៉ុណ្ណោះវាដេញវាយប្រហារទៅលើតែបកគោណាដែលចង់ទៅក្បែរសមុខរបស់វាហើយវាមិនដែលគិតថាចង់សម្លាប់មនុស្សផ្ដាច់ពូជមួយគ្រួសារដោយដែលមនុស្សបានធ្វើដាក់វានោះឡើយសត្វអមាលមួយក្បាលនេះវាបានទៅវាយប្រហារខ្មុំទៅដល់សមុខប៉ុន្តែវាត្រូវទទួលបានមេរៀនយ៉ាងចាស់ដៃបំផុតច្បាស់ណាស់មេអមាលវាអាចកំចាត់មេខ្មុំបានរហូតដល់ទៅ300ក្បាលតែវាក៏មិនឈ្នះតែខ្លាំងបែបនេះរហូតនោះទេព្រោះបើប៉ះមេសម្បុកខ្មុំខ្លះវិញគឺវាមានយុទ្ធសាស្ត្រក្នុងការទប់ទល់ជាមួយនឹងមេអមាលបានដូចគ្នាដោយជាធម្មតាមេអមាលជប៉ុនវាតែងតែទៅចាប់មេខ្មុំមកធ្វើជាចំណីជាប្រចាំឲ្យតែមេខ្មុំចេញទៅបឺតយកលំអងផ្កាគឺវានឹងចាប់មេខ្មុំនោះស៊ីនិងយកលំអងផ្កាដែលខ្មុំរកបានទៅចិញ្ចឹមកូនរបស់វាហើយមានពេលខ្លះវាដេញចាប់មេខ្មុំរហូតតាមទៅដល់សម្បុកក៏មាននៅពេលដែលវារកសម្បុកខ្មុំឃើញហើយគឺពួកវាមិនវាប្រហារភ្លាមភ្លាមនោះទេវាបានទៅបបួលគ្នាគ្នាយ៉ាងច្រើននិងមានផែនការច្បាស់លាស់មុននឹងធ្វើការវាយលុកដំបូងឡើយវានឹងបញ្ជូនអ្នកស៊ើបការទៅជាមុនសិនដើម្បីឲ្យដឹងព័ត៌មានជាក់លាក់ថាសម្បុកខ្មុំពុតប្រកបនៅកន្លែងណាតែការធ្វើបែបនេះស្មានតែខ្មុំមិនដឹងមានទេដោយខ្មុំក៏មានអ្នកយកការរបស់ខ្លួនដូចគ្នាគ្រាន់តែពួកអមាលលើគ្នាគ្នាមកអ្នកឃ្លាំមើលបានចូលទៅរាយការណ៍បាត់ទៅហើយហើយម្ចាស់សត្រីខ្មុំបានរៀបបដូររួចជាស្រេចសម្រាប់ជូនអ្នកស៊ើបការអមាលគ្រាន់តែអ្នកស៊ើបការអមាលចូលមកដល់ភ្លាមមេខ្មុំទ
ាំងអស់ពួកវាគឺមិនហៅកិច្ចនោះឡើយពួកវាបានហៅចូលព្រមគ្នាលក្ខណៈជាទម្រង់ហើយមេឃុំទាំងអស់នឹងធ្វើការប្រយុទ្ធដោយមិនប្រើទរនិចរបស់វានោះឡើយព្រោះពួកវាដឹងច្បាស់ណាស់ថាទរនិចរបស់វាគឺចាក់មិនចូលសាច់របស់អមារនោះទេថែមទាំងបន្តពីតិចហើយពួកវានឹងត្រូវបាត់បង់ជីវិតបន្ថែមទៀតទើបពួកវាប្រើវិធីសាស្ត្រប្រយុទ្ធដោយការនាំគ្នាចំនួនរាប់រយក្បាលទៅរោមពីលើសត្វអមារមេឃុំទាំងអស់នាំគ្នាបង្កើតសេតុណ្ហភាពរាងកាយរៀងៗខ្លួនសឹងមេឃុំទាំងអស់រួមគ្នាបង្កើនសេតុណ្ហភាពដែលមានកម្ដៅរហូតដល់ទៅ46អង្សាសេធ្វើឲ្យអមារសើបការនោះក្តៅខ្លាំងមិនអាចដកដង្ហើមបាននិងបាត់បង់ជីវិតក្នុងរយៈពេលប្រមាណវិនាទីប៉ុណ្ណោះចំណែកអមារផ្សេងៗទៀតវានឹងមិនហ៊ានជុលវិលលុកដេផ្ដាស់នោះឡើយបើគ្មានរបាយការណ៍លម្អិតពីអ្នកសើបការសរុបមកមេអមារវាខ្លាំងបានតែទៅចាប់មេឃុំដែលទៅបឺនលំអងផ្កាដាច់ប៉ែកប៉ុណ្ណោះតែបើហ៊ានតាមចាប់ឃុំដល់សម្បុកគឺច្បាស់ជានុកជាក់ជាមិនខាន